Rượu sụp bông bóng xong xa có một căn channel Sleuk Teuy. Nơi ngày nayខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើត្របែកត្រាំតែត្របែកនេះគឺខ្ញុំជ្រើសរើសប្រភេទត្របែកខ្មែរយើងដែលអ្នកខ្លះក៏ហៅថាជាប្រភេទត្របែកម្រេចមុននឹងឈានចូលដល់វិធីធ្វើសូមបងប្អូនកុំភ្លេចជួយចុច Subscribe ដល់ Channel របស់នេះខ្ញុំដើម្បីទទួលបាននូវវីដេអូថ្មីៗចំពោះគ្រឿងផ្សំគឺមានតែ4មុខតែប៉ុណ្ណោះគឺងាយស្រួលមែនតើចានេះគឺជាត្របែកម្រេចដែលជាត្របែកប្រភេទត្របែកខ្មែររបស់យើងគឺមានរសជាតិឆ្ងាញ់ដែលយើងទទួលទានបែបស្រស់ៗក៏ប៉ុន្តែបើបងប្អូនសាកល្បងយកទៅធ្វើជាជ្រក់ឬក៏ត្រាំរយៈពេលមួយយប់ហើយយកមកទទួលទាននោះយើងនឹងទទួលបាននៅរសជាតិមួយបែបទៀតមានរសជាតិកាន់តែឆ្ងាញ់ថែមទៀតចាត្របែកនេះគឺចំនួន1គីឡូនេះខ្ញុំបានចិត្តតែក្បាលហើយនឹងកន្ទុយត្របែកចេញទៅរួចហើយលាងជំរះនឹងទឹកឲ្យស្អាតមុននឹងយកទៅដាក់ត្រាំមកទល់សប្តាហ៍ថ្ងៃនេះប្រភេទត្របែកម្រេចឬក៏ពូជត្របែកខ្មែររបស់យើងបែបនេះគឺសឹងតែផុតពូជទៅហើយចាវាคล้ายទៅជាផ្លែឈើដែលកម្រទៅវិញពីព្រោះសប្តាហ៍ថ្ងៃគេភាគច្រើនគឺគេដាំត្របែកដែលមានសាច់ច្រើនឬក៏ត្របែកដែលអត់ក្រំត្របែកដែលបានលាងសម្អាតរួចហើយគឺនេះខ្ញុំលើកដាក់ចូលនៅក្នុងក្រឡកែវនេះគឺត្រូវតែស្អាតបងប្អូនបើសិនជាមិនមានជាក្រឡកែវទេសូមបងប្អូនកុំប្រើក្រឡជ័រឲ្យសោះបងប្អូនអាចប្រើជាឆ្នាំងឬក៏ជាចានដែកវិញទឹកចំនួន1លីត្រគឺនេះខ្ញុំដាំឲ្យពុះរួចហើយចាក់ស្ករចំនួន80ក្រាមនិងអំបិល40ក្រាមចូលកូរគ្រឿងទាំងពីរមុខហ្នឹងឲ្យរលាយឲ្យសព្វចាំបិទភ្លើងក្រោយពីបិទភ្លើងរួចហើយទឹកហ្នឹងគឺយើងត្រូវតែទុកឲ្យវាចុះត្រជាក់ប្រហែលជា10នាទីសិនចាំយើងលើកចាក់ចូលនៅក្នុងក្រឡត្របែករបស់យើងចាមូលហេតុដែលនេះខ្ញុំតែងតែបញ្ជាក់ជូនបងប្អូនថាកុំប្រើក្រឡជ័រដើម្បីយកមកធ្វើជ្រក់ហ្នឹងគឺក្រឡជ័រនៅពេលដែលយើងចាក់ទឹកក្តៅចូលនោះវានឹងមានប្រតិកម្មគីមីនឹងធ្វើឲ្យមានផលប៉ះពាល់ដល់សុខភាពរបស់យើងទៅថ្ងៃមុខចាទឹកហ្នឹងគឺនេះខ្ញុំបានទុកឲ្យត្រជាក់ចន្លោះប្រហែលជាពី7ទៅ10នាទីរួចហើយបានចាក់ចូលនៅក្នុងក្រឡត្របែកនិងក្រោយពីចាក់ចូលនៅក្នុងក្រឡត្របែកហើយគឺត្រូវតែទុកទឹកនឹងឲ្យត្រជាក់សិនបានដាក់គម្របគ្របត្របែកនេះគឺនេះខ្ញុំដាក់ត្រាំរយៈពេលមួយយប់ឬក៏24ម៉ោងចាដើម្បីឲ្យត្របែកនឹងចូលជាតិនេះបងប្អូនត្របែកដែលនេះខ្ញុំដាក់ត្រាំរយៈពេលមួយយប់រួចហើយនេះខ្ញុំលើកបង្ហាញជូនបងប្អូនមើលគឺវាប្រែពណ៌ទៅជារាងលឿងបែបនេះហើយរសជាតិត្របែកនៅពេលដែលទទួលទានគឺឆ្ងាញ់មែនតើបងប្អូនចាគឺឆ្ងាញ់ប្លែកពីត្របែកស្នោះស្រស់គឺម្យ៉ាងម្នាក់ចាបើសិនជាបងប្អូនយើងអាចកែច្នៃធ្វើជាជ្រក់ប្រភេទនេះគឺកាន់តែមានរសជាតិឆ្ងាញ់ប្លែកម្យ៉ាងទៀតត្របែកជ្រក់នេះឬក៏ត្របែកត្រាំនេះយើងអាចទទួលទានបន្ថែមដោយអំបិលម្ទេសនេះខ្ញុំនឹងភ្ជាប់លីងជូនអំពីរបៀបធ្វើអំបិលម្ទេសបង្គាខ្ទឹមចានៅក្នុង description box បងប្អូនអាចឆែករកបាននៅក្នុង description box សូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់អ្នកខ្ញុំតាំងពីចាប់ផ្ដើមរហូតដល់ទីបញ្ចប់សូមបងប្អូនកុំភ្លេចជួយចុច like share subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តបន្ទាប់ពី channel របស់អ្នកខ្ញុំនៅពេលនេះអ្នកខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត